ផ្កាស្ដៅកំពុងតែពេញនិយមនិងមានតម្លៃសម្រាប់ទីផ្សារនៅខេត្តរតនគិរី។ផ្កាស្ដៅដែលគេពេញនិយមសម្រាប់ធ្វើជាអន្លក់ទឹកគ្រឿងឬញ៉ាំបច្ចុប្បន្ននេះកំពុងតែពេញនិយមយ៉ាងខ្លាំងនិងមានតម្លៃនៅក្នុងខេត្តរតនគិរីជាងបណ្ដាខេត្តផ្សេងៗទៅទៀត។ បតាមអ្នកប្រកបរបរលក់ផ្កាស្ដៅបានឲ្យដឹងថាកាលពីដើមរដូវផ្កាស្ដៅក្នុងមួយដុំតូចមាន3តោនដែលថាមាន3ត្រួយនោះគឺមានតម្លៃ10,000 3,000រៀលតែរហូតមកដល់ពេលនេះដែលជារដូវសម្បូរនៅសល់តម្លៃត្រឹមតែ3,000រៀលប៉ុណ្ណោះក្នុងមួយដុំតូច។លោកសនចន្ទីអាយុ31ឆ្នាំប្រជាពលរដ្ឋនៅក្នុងក្រុងបានលុងដែលជាអ្នកដឹកបន្លែស្ដៅនេះយកមកលក់ក្នុងផ្សារក្រុងបានលុងបានឲ្យដឹងថា ក៏តែងតែទៅប្រមូលនិងម៉ៅដាំស្ដៅពីក្នុងស្រុកកោះញែកខេត្តមណ្ឌលគិរីរួចដឹកយកមកលក់នៅក្នុងខេត្តរតនគិរីនេះ។លោកថាការម៉ៅដាំស្ដៅនេះគឺត្រូវឡើងបេះដោយខ្លួនឯងរួចធ្វើការដឹកជញ្ជូនលក់ដល់ទីផ្សារដោយគាត់អាចរកប្រាក់ចំណេញច្រើនគួរសមដែរ។សូមបញ្ជាក់ថាសម្រាប់ខេត្តរតនគិរីមិនសូវសម្បូរដាំស្ដៅនោះទេហើយដាំស្ដៅនេះភាគច្រើនគេឃើញសម្បូរនៅក្នុងស្រុកមោងឫស្សីនៃខេត្តបាត់ដំបងនិងនៅក្នុងស្
ក់សម្រាប់អាហារប្រចាំថ្ងៃតែប៉ុណ្ណោះទេវាក៏ត្រូវបានគេប្រើប្រាស់សម្រាប់ជាឱសថដើម្បីព្យាបាលជំងឺមួយចំនួនដូចជាគ្រុនក្តៅគ្រុនចាញ់ផងដែរ